ចាសតារារូបនេះបានលំចាប់ដើមទ្រង់ទូស្រីច្បាស់ក្រឡែតហើយតបវិញយ៉ាងប្រងើយថាចាតារារូបនេះបានប្រទេសចិនប្រធានបតមួយនេះត្រូវបានខ្លាយទៅជារឿងដ៏ក្តៅគគុកដែលគេយកមកនិយាយតៗគ្នាក្នុងបណ្ដាញវ៉ៃបូហើយស្ថិតក្នុងភាពស្របិចស្របិលនៅចំពោះមុខរូបភាពរបស់តារាប្រុសរូបនេះជាស្ដែងនៅក្នុងរឿងប៉ុស្តិ៍ទូរទស្សន៍មួយមនុស្សជាច្រើនបានដឹងថាតារាសម្ដែងលីវយុនយុនបានធ្វើសកម្មភាពឆ្លៀតទាញយកផលប្រយោជន៍កេងចំណេញពីងៅស៊ូហានដាក់ដៃលើដើមទ្រូងឡើងច្បាស់ក្រឡែនរូបភាពនេះត្រូវបានចែកចាយយ៉ាងទូលំទូលាយន
មនោះបន្ទាប់ពីឧបទ្វៈហេននេះបានកើតឡើងបណ្ដាលឲ្យមានការភ្ញាក់ផ្អើលពេញបណ្ដាញសង្គមហើយអ្នកតំណាងរបស់ងៅស៊ូហានបាននិយាយថាគ្រាន់តែជាឈុតឆាកប៉ុណ្ណោះជាពិសេសតារាសម្ដែងទាំងពីរគឺជាមិត្តភក្តិជិតស្និទ្ធដោយសង្ឃឹមថាអ្នករាល់គ្នានឹងមិនមើលរូបភាពតាមអ៊ីនធឺណិតគ្រាន់តែមានការយល់ច្រឡំទេទន្ទឹមនឹងនេះដែរភក្តីរបស់លោកលីវយុនយូគ្រាន់តែផ្ដល់ចម្លើយថាគាត់មិនបានចាប់អារម្មណ៍ហើយគាត់នឹងយកចិត្តទុកដាក់បន្ថែមទៀតលើបញ្ហានេះស្របពេលដែលមានមតិជាច្រើនបាននិយាយថាតារាសម្ដែងរូបនេះត្រូវសំទោសងៅស៊ូហានរាល់អ្វីដែលគេបានធ្វើខាងលើនេះចា៎នេះគឺជារឿងរ៉ាវមួយដែលជជែកវែកញែកគ្នាគឺពេញបណ្ដាញសង្គមចិនតែម្ដងដោយសារតែតារាប្រុសរូបនេះពេលដែលថតយើងឃើញថាបន្លំប៉ះដើមទ្រូងរបស់តួឯកស្រីដែលពិតជាមិនសមរម្យនោះឡើយសកម្មភាពនេះប៉ុន្តែតារាប្រុសរូបនេះក៏បាននិយាយថាគាត់មិនបានចាប់អារម្មណ៍ហើយអ្នកគាំទ្រជាច្រើនបាននិយាយថាតារាប្រុសត្រូវតែសុំទោសងៅស៊ូហានដែលជាតារាស្រីនេះពោះទង្វើដែលខ្លួនឯងបានប្រព្រឹត្តចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗប្លែកៗជាបន្តទៀតសូមអរគុណសូមគោរពលា